សូមអូនកាយក្រាបថ្វាយបង្គំចំពោះព្រះបរមអរហន្តសម្ពុទ្ធព្រះធម៌ព្រះសង្ឃប្រសើរបំផុតញោមគាត់ថាច្រឡំឡានសមានតែមានឡានលោកហ្នឹងហើយឡានលោកហ៎អីមិនលុយលោកអ្នកថែមទេលុយម៉ែលោកអ្នកឲ្យអញ្ចឹងម៉ែមិនម៉ែបង្កើតទេប៉ិនចាត់ទុកថាម៉ែបង្កើតទី2គ្រាន់តែឲ្យ 26,000 ហើយហ្នឹងគ្រាន់តែឲ្យហ្នឹងឯងចាត់ទុកថាចាត់ទុកថាគាត់ជាអ្នកមានគុណយើងដែរព្រោះគ្រាន់តែជួបគ្នាស្គាល់គ្នាតាម YouTube ហ្នឹងគាត់ក៏មានចិត្តស្រឡាញ់ដូចកូនបង្កើតចឹងអញ្ចឹងបើសិនជាចង់បានអីគ្រាន់តែក្តោបពុបគឺបានតែហ្មងមកឆ្ងាញ់អើយមកនិយាយទៅចាំគំថាលំចន្ទថានឹងមានអីអត់មានទេនេះញោមគាត់ដូរប្រកេនទេអាមុននោះវាដឹកដូងអត់អស់គេប្រកេនដូងអត់ណោយទៀតទៅទេនៅកំពង់ស្ពឺអង្គពីបាវយកពីឡានគូចង់ទៅដីដល់គាត់ដូរប្រកេនអានេះឲ្យដាក់មកតោនក៏បានដែរមានចាប្រកេនដឹកមកចោលនេះអានេះបានទីតោនអីណងាកណាអានឹងញាតញោមអីក៏ចូលរួមត្រេកអរទៅកុំចំណែនលងចន្ទថាអីចាត់ទុកថាបំលងចន្ទថាហើយណាគិតដេកគិតសពសពទៅទេសនាសម្ដីអាក្រក់ប៉ុន្តែនៅមានគេស្រឡាញ់ដែរចឹងមែនទេញោមអាក្រក់មែនតែមិនចេះបោកអាណាតែបើគេឲ្យអានឹងជារឿងផ្សេងចឹងបានថាម៉ែធัวគេរួមម៉ែម៉ាក់ម៉ាក់នឹងរយបាន20ដឹងអាគ្រប់ទឹកហ្មងសមផុតអាម៉ែធัวស្កល់កូនឲ្យរកខ្ចីលុយកូនស្អប់ឲ្យម៉ែអាត្មាចូលចិត្តមកញោមហើយកដាមកជូតមុខទៅណងាចឹងញាតញោមនៅតាមដានស្ដាប់អីក៏ចូលរួមត្រេកអរលងចន្ទាទៅហើយកុំចំណែនកុំអីណាមិនមែនអាត្មាណាតែមានលទ្ធភាពនោះញោមបើមានលុយទិញខោលីអូស្លៀកបាត់បោះ6 10ឆ្នាំនេះហូតខោក្នុងស្លៀកមួយបាត់ចឹងមែនទេយាយជីងហើយមុខយាយនេះអក្រក់យាយខាត់តែក្រោយទេអំឡាំងហ្នឹងញោមហើយប្រហែលថ្ងៃនេះមិនសូវបានសឹងទេញោមហើយស្អែកហ្នឹង3រោងដែរស្អែកហ្នឹងហើយមានញាតញោមអ្នកមិនពេញហ្នឹងក៏ប្រុងប្រកេនអីវ៉ាន់គាត់ថាស្អែកនឹងជួបគ្នានៅវត្តឋានគាត់ប្រកេនអីវ៉ាន់អាត្មាថា
បានរថយន្តនេះគ្រប់ទឹកហើយតែប៉ុណ្ណេះដាក់ងប់ចោលខ្ញុំដឹងប្រកេនប្រមាណទេខ្ញុំមើលបើប្រកេន5កំប៉ុងគប់តែពេញផ្លូវមកដល់3កេះឡើងទៅអូខេទាំងអស់ត្រឹម10កំប៉ុងឲ្យគប់ចោលពេញផ្លូវមកស្អប់ណងាយគាត់ខលប្រាប់គាត់ថាម្ដាយបានជួបអញ្ចឹងស្អែកហ្នឹងសំដែងធរនៅវត្តឋានទេក្រេប្រមាណមិនដឹងក្រេ7ឬក្រេ5ទេស្អែកហើយថាវត្តសំពៅមាសហ្នឹងមួយទៀតថាក្រេ7អញ្ចឹងស្អែកហ្នឹងប្រហែលជាបំពេញ2រោងហើយចេញមកខាងផ្លូវកោះកបីនេះមួយរោងបដុំស្អាងនេះប្រហែលម៉ោង6 7យប់អញ្ចឹងទេនោះហើយអញ្ចឹងឥឡូវនេះបន100ថ្ងៃអាត្មាហ្នឹងក៏សំដែងញឹកញាប់ដែរហើយយំបន100ថ្ងៃហើយសំខាន់នេះគឺនេះលោកឪពុកស្លាប់ទេណាម៉ែស្លាប់ចុះម៉ែស្លាប់ព្រមដាក់ម៉ែដែរអូអញ្ចឹងយូរចង់ភ្លេចគាត់អញ្ចឹងអត់បានគិតណាឥឡូវបើយើងបានបោះប្រូក្រាមសរសេរឈ្មោះឲ្យម៉ែតែយើងនឹកក្នុងចិត្តណាពីព្រោះគាត់ជាអ្នកមានគុណដូចគ្នាកំរមានកូនដែលដឹងគុណម៉ែឪណាញោមកំរមានបើសិនជាងាយព្រះលោកមិនថាក្រទេមកពីកំរមានណាបានព្រះព្រះអង្គសំដែងថាក្រទ្វេធម្មាបុគ្គលលោកាស្មិនបុគ្គលដែលរកបានដោយកំរក្នុងលោកមាន2ទី1បុព្វការីអ្នកដែលមានឧបការៈមុនទី2កតញ្ញូកតវេទីដឹងគុណហើយធ្វើតបវិញបុព្វការីអ្នកដែលមានឧបការៈមុននឹងយើងគិតថាងាយក៏ថាបានព្រោះអ្នកមានឧបការៈបានន័យថាអ្នកបង្កើតអ្នកចិញ្ចឹមបីបាច់ថែរក្សាយើងតាំងតើពីប្រសូតចាផ្ទៃអានឹងយើងគិតថាងាយមែនប៉ុន្តែអ្នកដែលបកើតកូនហើយចិញ្ចឹមកូន free ពាក្យសាមញ្ញញាតិញោមស្គាល់ពាក្យថា free អានឹងសម្រាប់ដោតភ្លើងបាទនិយាយដល់ញាតិញោមចេះអង់គ្លេសបាទនិយាយមកអាត្មានេះក៏មិនសូវចេះច្បាស់ជាងគេ yes no okay អ្នកដែលចិញ្ចឹមកូនហើយដល់ថាមិនចង់បានអីពីកូននឹងវាក្រណែកន្លែងហ្នឹងញាតិញោមស្ដាប់ឲ្យត្រង់ភាគច្រើនបកើតកូនហើយចិញ្ចឹមវាទៅតែធំវាចិញ្ចឹមយើងវិញហើយបើវាមិនចិញ្ចឹមចាំដាក់បដាសាវាអាហ្នឹងវាសបូរយល់ទេអ្នក5កក់ព្រោះមិនមែនតែប្រាំងខ្លោចអីឈ្មោះអក្រក់មកមិនទៅតំពាំងខ្លោតអូនព្រមដាក់តំពាំងស្លោតអញ្ចឹង
លោកតាពាំងខ្លោតអ្នកដែលបកើតកូនហើយចិញ្ចឹមកូនដោយមិនចង់បានអីពីកូនវាក្រភាកច្រើនចិញ្ចឹមវាហើយគឺតាចាស់ទៅវាចិញ្ចឹមយើងវិញហើយអានឹងវាសបោប៉ុន្តែទោះយ៉ាងណាក៏នៅតែមាតាបិតាមានគុណដដែលមាតាបិតាមានគុណដដែលមិនមែនដោយទស្សនៈបុគ្គលខ្លះគេនិយាយថាម៉ែឪអត់មានគុណទេបានយើងមកបកើតយើងមកនេះគឺគាត់សុបាយគ្នាគាត់ទេបានយើងមកអានអ្នកនិយាយនេះឈួតហ្មងអានឹងបើជួបបដាព្រោះបោកឡានកណ្ដាលងាប់អត់បោកឲ្យមរៀលទេអានឹងសង្ស័យអកោចេញពីឆ្កែហ្មងបើចេញពីមូលមិនមែននិយាយអញ្ចឹងអានឹងកំណើតឆ្កែកំណត់ក៏ឆ្កែឈាមក៏ឆ្កែសំដីមកឆ្កែទៀតហើយសំណោះវាជេរគេសតអាឈាមឆ្កែអាឈាមថោកហើយថងវាថ្លៃមកពីណាអាចោលម៉ាស៊ីនកឌីតស្មុកស៊ីប្រហុកធំជាងពហុកុំចេះហ៊ានមួយឡងចាំថាអាអូនកុំចេះថ្លោមធំមែនទេនេះបដៅវាលេងណាណាប៉ុន្តែប្រហែលជាម៉ែឪវាងាប់បានវានិយាយចឹងបើម៉ែឪវារស់បងម៉ែអ៊ូវារស់ដឹងថាកូននិយាយថាម៉ែឲ្យអ៊ូគ្មានគុណប្រហែលយាយនឹងតានឹងអាយះទ្រងាប់បកាច់ទៅលើផ្ទះគ្មានបាយស៊ីមួយម៉ាត់ហើយញាតញោមជឿចឹងហ្នឹងម៉ែអ៊ូណាទៅសុបាយចិត្តបើកូននិយាយថាអូយម៉ែអ៊ូគ្មានគុណទេបានយើដោយសារគាត់សុបាយគ្នាគាត់បើនិយាយតាពាក្យហ្នឹងបើម៉ែអ៊ូវានៅរស់វិញប្រហែលយាយអាត្មាថាគាំងាប់ហ្មងគ្មានរស់ហ៎ដឹងងាប់ហ្មងបានប្រហែលជាម៉ែឪងប់អស់បានជាវានិយាយចឹងកើតលោដល់វាបំពួកក្មេងយុវជនមួយចំនួនផ្អើលឈូប្រកាន់តាមមកចោលម៉ាស៊ីនកដៀលស្មុកស៊ីប្រហុកធំជាងបាយហ្នឹងញ៉ាំដោយសារតែអីខួរក្បាលក្មេងមិនដឹងថាក្មេងមានអាមួយនោះដូចឈួតអីមិនទៅវានិយាយថាប្រហែលប្រពន្ធវាមិនយល់ដូចយើងវាសុកចាក់លេងប្រពន្ធចោលអឺអានេះស្អបីដាមនេះជួបមុខដែរមកញួមហ្នឹងនេះនិយាយព្រមឯងគៀងទៅបើមកញួឡោអានេះអាត្មាអាត្មាតាមដានស្ដាប់មករយៈណាអាត្មាស្ដាប់ឲ្យវាគោះចិត្តហ្នឹងហើយបើថាខ្មែរអីពូជខ្មែរនេះពូជស្អីណានេះពូជថោកទាបឯណាទៀតណាហើយវាខ្មែរសោះវាថាខ្មែរគ្នាឯងពូជថោកទាបថោកទាបតាអាណាឈួតឈួតទេអាណាមិនដឹងគុណម៉ែអូអានឹងថោកទាំងអស់មែនញោមបើអ្នកដឹងគុណម៉ែអូមិនអាចថាគេថោកបានទេថ្លៃណាស់អាអូនថ្លៃនោះថ្លៃមែនទេមិនចឹងនិយាយព្រមណាឲ្យតែមិនដឹងគុណម៉ែអ៊ូថោកទាំងអស់បើដឹងគុណម៉ែអ៊ូថ្លៃម៉ែអ៊ូឲ្យថ្លៃថ្លៃកាត់មិនបានទេអញ្ចឹងផ្ដាំផ្ញើបងបើអ្នកថាម៉ែអ៊ូគ្មានគុណបានន័យថាអ្នកហ្នឹងមិនមែនកើតពីមនុស្សទេចាំតែប៉ុណ្្នឹងបានហើយទោះបីជាកាត់បកើតយើងចោលក៏នៅតែមានគុណដែរគុណកន្លែងណាគុណផ្ដាល់កំណើតគ្រាន់តែវាមិនពេញអ៊ូទីអោថា10វាមិនបានទាំង10វាបានតែ1ហ្នឹងបើថាអត់សោះហ្នឹងគ្មានទេនៅតែមានតែគាត់តែតិចឬច្រើនប៉ុណ្្នឹងឯងហើយបើយើងគ្រប់គ្រងកូនដោយ
ព្រមអ្នកវិហារធัวត្រឹមត្រូវអានឹងពេញលេងគាត់ណផ្ដាល់កំដៅដោយគេឲ្យរត់ចោលគេមិនអញ្ចឹងអានឹងវាអត់ពេញលេងអានឹងវានៅឆក់ល្វែងញោមហ្នឹងស្ដាប់ឲ្យតន់អើបថានិយាយថាម៉ែអ៊ូគ្មានគុណអានឹងមិនមនុស្សទេនឹងផ្ដាំញើតែប៉ុណ្ណឹងតែមិនមនុស្សវាទៅជាស្អីផ្សេងហើយហ្នឹងនឹងផ្ដាំញើតែប៉ុណ្ណឹងបើអាមនុស្សអញ្ចឹងអញ្ចឹងងឿងងាប់ទៀតណាឆ្ងល់អីឆ្ងល់ចាស់ដូនតាអ្នកតាណាខ្លាំងមិនទៅកាច់កោវាងាប់បកាច់មួយនោះទៅអាហ្នឹងអាមនុស្សចង្រៃហ្នឹងរស់យូរម៉ែអ៊ូឲ្យយូរអាឡោល្អងាប់ចង់អស់លីងដោយកូនក៏ដូចគ្នាឆ្ងល់អាណាល្អល្អនិយាយស្ដាប់ប្រាប់តាមឈឺតាម៉ាអាទិត្យ3ថ្ងៃងាប់ចោលម៉ែបាត់អាណាញៀនកាលញៀនមកសុទ្ធជ័យអាយុខ្លីអាឡានបុកវាមិនងាប់ឆ្ងល់អីឆ្ងល់សង្ស័យអាកូនយាយហ្នឹងមកលោកបើយាយព្រមគ្មានកូនទេព្រោះនៅកំមុំនៅកំមុំនេះមុខដូចយាយម៉ែម៉ឺននេះមុខមកពិភពលោកសល1ហ្នឹងក៏លងចន្ទថាມັນបន្ថយទេមើលចេញញោះគាត់លេងទៅញោមហើយព្រមនឹងចិត្តបានមកណាស់ញោមជួបប្រមាណដល់ដែលបានស្លាមិនណិតទេប៉ុន្តែយ៉ាងណាក៏នៅតែចិត្តបានអញ្ចឹងអញ្ចឹងបែរមកវិញថាម៉ែឪគឺមានគុណពិតប្រាកដណាបបការីអ្នកមានឧបការៈមុនឧបការៈតាំងពីគាត់ផ្ដល់កំណត់ឲ្យយើងមានឧបការៈតាំងពីនឹងមកហើយបង្កើតកូនមកចិញ្ចឹមបីបាច់ថែរក្សាកូនកតញ្ញូកតវេទីដឹងគុណហើយតបមកគាត់វិញដឹងគុណហើយតបមកគាត់វិញពេលមុខឡងចន្ទថាទៅមើលក្នុងភេកទៅស្អាតមកមហឹងមើលញញឹមមួយអូស្អាតមកឆ្ងាញ់ហ្មងអឺមើលក្នុងភេកនេះស្អាតអើយច្រមុះស្អាតទៀតច្រមុះអឺមកមើលមើលចាស់ហ្មងនាងណាបានសំណាងហើយណាងាយសំដីបានអីបានម៉ែក្មេងជេរចាញ់ហែកមាត់ស៊ីខ្វាត់ហ្នឹងមែនចាំឈិនណាអញ្ចឹងទី2កតញ្ញូកតវេទីនេះមើលស្អាតមែនមិននិយាយលេងសើចទេមើលសំមកចប់សំមកប៉ះដល់អត់លីអូនទេមានលីអូននឹងស្អាតមិនហ្នឹងលោកអើយមកមកកតញ្ញូកតវេទីដឹងគុណហើយធ្វើតបទៅវិញឥឡូវយើងដឹងថាម៉ែឪមានគុណគាត់នៅរស់យើងចិញ្ចឹមគាត់ស្លាប់ទៅនៅទៅតាមព្រះបុណ្យឧទ្ទិសជូនទៅឲ្យទៀតអាត្មាថានៅសរសើរញោមចឹងថាទោះបីជាម៉ែឪស្លាប់ទៅក៏នៅតែតាមធ្វើបុណ្យឧទ្ទិសជូនទៅឲ្យអ្នកខ្លះទៀតកំថាដល់ស្លាប់នៅរស់នោះมันស្កល់ជាតិបច្ច័យ4ម្ដងហ្នឹងមាននិយាយខ្លះនិយាយប្រាប់អាត្មាហូរទឹកភ្នែកចង្អោបអាត្មាក៏ហូរមុខអាត្មាម៉ាប់ដៃឥឡូវទៅយំស្រែកមុខកូនយំទៅយំមុខលោកហើយបើកូនធ្វើបុណ្យកូនឯងជួយទេអាម៉េចក្រែងវាដឹងគុណធ្វើបុណ្យឲ្យកណាណាទៅនិយាយអាម៉េចបើវាកំរិះតើធ្វើបានអីកើតបើសម្លោស្លោពីព្រឹកស៊ីទាំងនេះឯវណ្ណោះអីលោកតបិនបាទបហាមាទឹកដាក់លពៅតឡាយតឡាយលពៅលពៅតឡាយតឡាយលពុំដែរស្គាល់ជាតិជួសសាច់គោម្ដងផងដល់ស្អប់ពេកលេងចំតបិនវិញយាយសំមុខណា
ចង់ឲ្យដើមលោមចោលបើអាបិណ្ឌជិនមួយខែក៏ឲ្យស្គាល់ជាសាច់ជ្រូកជៀនម្ដំគ្មៀនតួងលពូតឡាចតឡាចតួងលពូតួងលពូតួងតឡាចហើយមិនស្លោសាច់ជ្រូកណាក្រៃអស់ឈប់អើពីសបល់មកវិញចេះចេះអីងាប់បាកំទៅទេឲ្យវិញស្អប់អារបៀបកំព្រិះនោះកំព្រិះនិយាយតែចិត្តចង់អ្នកណាជេរជេរចង់អ្នកណាថាកថាមិនមុខអីឡងញ៉ាន់ថាទេមកឡងញ៉ាន់ថាមុខស្អាតចង់ហ្នឹងណែមានបាញ់ហើយនិយាយទៅចិត្តពេញចិត្តក៏មិនមិនពេញចិត្តក៏អត់ទៅតែវយមិនទេមានដូចលោកគេទេសនាយកចិត្តញោមញោមខ្លាច់ញោមខឹងលោកនេះមិនដើងវល់មេចាប់អាណាមរៀលអ្នកចាប់អង្គការបងអាត្មានោះតាលោកយ៉ាងថាមិញពាក់ដើមរៀលចឹងមែននិយាយយីណាងាយើងនិយាយអូស្មោះត្រង់អញ្ចឹងទៅចឹងមែននិយាយព្រមណាណាងានេះយើងនិយាយឲ្យស្មោះត្រង់អ្នកខ្លះទៀតណារៀនសូត្រចេះដឹងល្មមល្មមដល់មកពីមកពីសាលាវិញនិយាយលយតអូទៀតគេធ្វើដូចគេអស់ចាជាងអូអាត្មាផ្ដាំតាគ្រូគ្រូដែលបង្ហាត់យើងណាបើសិនជាគ្រូអន់ជាងយើងមិនមែនធ្វើគ្រូយើងកើតទេម៉ែឪក៏ដូចគ្នាបើម៉ែឪល្ងង់ជាងកូនមិនចាំកូនរស់ពីម្នាក់ដល់3 10នាក់ទេចឹងមែនទេយងចឹងឯងកំរាមដល់ម្ពិញនេះជាពិសេសអ្នកមើលនេះមានកំឡោះមានកំបំមានមេម៉ាយមានពោះម៉ាយនេះមើលនេះមើលដៃឡងញ៉ាំថាហើយណាណាកំបានឯងអីចេះបន្តិចទួញមកនិយាយឆ្លើយដាក់ម៉ែដាក់ឪឲ្យទៅមរួយទេឡងចាំថាមិនរៀនខ្ពស់ដូចគេទេថ្នាក់ទី5ទេនៅបសក់សាលាលោករៀនបានតែ2ឆ្នាំទេប៉ិនក៏មិនចង់និយាយតទល់មួយឡងចាំថាណាមិនបានទេស៊ីភុយកុំចេះហ៊ានដោយអាមួយប៉ៃប៉បកែជេរលោកហ្នឹងអាហ្នឹងមិនបើជេរមួយតមួយមួយអាត្មាជេរឈ្នះសឹងឲ្យចន់អាចធាក់មកទៅមែនទេទីនិយាយលេងនិយាយសើចទៅអើយតើមិនយល់នៅបសក់ជេរមួយមនុស្សចាស់ជេរឡើងចាស់នឹងយំប្រាក់ដីជេរចាញ់អាត្មាហើយតម្រោះមកដល់ស្អីគេអើយស៊ីភុយអូនកុំចេះហ៊ានកណ្ដបុះលោកគេមកជេរប៉ិនតែជេរខ្សាប់ឯងនូដល់គ្នាណាជេរធំអត់អីអូយណាមានលុយណាកុំចេះហ៊ានមួយលោកណាបានមួយលោកនេះមិនបានទេកុំចេះតែថ្លើមធំមានព្រះណាមរៀលនេះគ្រាន់តែប្រាប់យកតែបន់ទៅយល់ទេស័យណាឯងចេញមកជេរជេរខ្មែរសត្វតើអើណាមបបាក់ស្ដាប់អាត្មាមិនជាអ្នកនយោបាយអីទេគ្រាន់ថាបើជេរខ្មែរអាត្មាមិនខ្មែរយ៉ាងមែនទេញោមឲ្យតែខ្មែរវាជេរទាំងអស់ណងអញ្ចឹងយើងដាក់ទៅវាវិញទៅមានបញ្ហាអីអញ្ចឹងបានថាអ្នកខ្លះហ្នឹងបើសិនជាចូលទៅខាងហ្នឹងអាត្មាហ៊ានថាអញ្ចឹងថាម៉ែឪតាមស្រួលនិយាយវាមិនស្ដាប់ប្រាប់វាមិនតាមពូមានអាមួយនិយាយឲ្យប្រពន្ធមិនជឿតាមវាមិនចូលតាមវាបើសុកចិត្តលេងប្រពន្ធចោលម៉ែឪនិយាយមិនស្ដាប់វាអត់និយាយរោនេះវាច្បាស់ប៉ុណ្ណឹង
យើអានេះបានអាមាញួលប៉ុណ្ណឹងថាហើយតាមសួរម៉ែអ៊ំមិនដល់វាហ្នឹងព្រោះថាម៉ែអ៊ំអន់ជាងវាទៀតហើយយើងគិតអន់ជាងវាទៀតចាំបាទអាត្មាថាម៉ែឪបើសិនជាគាត់អន់ជាងកូនមិនមែនចិញ្ចឹមកូនតាំងពីកុហកមកងាលរហូតដល់កូនកំឡោះកំមុំទេចាំមែនទេញាតិញោមអញ្ចឹងយើងរៀនបានសញ្ញាបត្រខ្ពង់ខ្ពស់យ៉ាងណាក៏យើងមិនត្រូវមើលងាយម៉ែឪយើងដែរគ្រូគេមិនដែលបរៀនក្បាច់គុណសិស្សអស់ទេគេទុកមកក្បាច់អាក្បាច់សម្លាប់យកលើញាតិញោមខាង5កក់នៅទីនរឿងមួយឲ្យញោមស្ដាប់ដើម្បីឲ្យជ្រះក្អែលេងណារឿងហ្នឹងឆ្ងាញ់ណាស់ហ្មងកូនម្នាក់ហ្នឹងកូនប្រុសតរៀនពេញតរៀនពេញយូរយូរស្គួតដូចអាហ្នឹងអញ្ចឹងតរៀននំពេញតស្ដាប់ឯលេងស្ដាប់ឯកើតអើបែបយូរអាហ្នឹងធ្វើគ្រូក៏មិនដឹងណានិយាយលេងនិយាយកើតគ្រូគេបញ្យល់ថាប្អូនណាសោកឥឡូវបើប្អូនមិនចេះមិនចេះសោកបងឯងងាប់ 20% 100 អង្គ 20 ណាបើមិនចេះភាសាអង់គ្លេសឬក៏ហៅថាអង់គ្លេសណាអាហ្នឹងងាប់អស់ 20% ទៀតអញ្ចឹងវាងាប់អស់ 40 ហើយបើមិនចេះកុំព្យូទ័រឬកុំព្យូទ័រហ្នឹងអាចចុចប៉ិប៉ក់ប៉ិប៉ក់ហ្នឹងបើមិនចេះអាហ្នឹងទៀតងាប់ 20% ទៀតអញ្ចឹងបងឯងងាប់អស់ 60 ដល់សល់ដល់ 40 ទេអញ្ចឹងត្រូវចេះអីអស់ដល់ឡពេលគេស្ដាប់គ្រូគេបញ្យលបញ្យលអាកលៃហ្នឹងបញ្យលហើយអីហើយអញ្ចឹងទៅក៏រដូវវាកងសម្រាប់មកទឹកអានោះមកផ្ទះធម្មតាស្រុកស្រែយើងនៅឯបឹងណាញោមអាខែទឹកស្រកតិចតិចគេនាំគ្នាកាត់កាត់អាតាគៀបតគូនេះអូបដែទឹកចោលវោបើទុកវានៅហ្នឹងដល់ឡពេលទឹកវាស្រកវាដោះពេញហ្នឹងអញ្ចឹងយើងត្រូវផ្លះវាពីក្រោមហើយកាត់ជាដុំជាដុំបដែតចោលតាមខែកដកហ៎នៅបដែតចោលតាមក្រសែទឹកខ្យល់បក់ពីទិសឦសានអញ្ចឹងហ្នឹងហើយទឹកវាស្រកបានតិចតិចទឹកវាស្រកបានតិចតិចហើយកូនហ្នឹងហើយវាទៅរៀននៅភ្នំពេញដល់ទៅរៀននៅភ្នំពេញដល់ពេលឲ្យត្រូវការទៅកាប់អាត្រឹបតគួនតគៀតនឹងអូចេញពីស្រែណាចៅទូកទៅមួយឲ្យអ្នកចៅកូនវាអង្គុយហើយគេចាំពាកគ្រូគេណាគេសួរឲ្យគេគេសួរឲ្យអូឯងចេះអសទេគេសួរណាបានឲ្យថាអញមានពេលណាទៀតណាបើចំនួនអពុះដែលដឹងរត់លេចរត់កើមិនចេះអសគេថាអូអូឯងងាប់ 20% ហើយចាំនោះគេថាឲ្យអូគេព្រោះគេចាំពាកគ្រូគេនោះគេថាអូឯងងាប់ 20% ហើយចឹងហ៎ចុះឯងមានចេះអង់គ្លេសអូមានឯណាពេលណារៀនកូនចំណងហ្នឹងអូអូឯងងាប់អស់ 20% ទៀតហើយចឹងហ៎ឥឡូវងាប់អស់ 40 ហើយចុះឯងមានចេះកុំព្យូទ័រគេចាំពាកគ្រូគេបើអាគ្រូស្គួតហ្នឹងក៏មិនដឹងទេមិនស្រួលអាគ្រូវាហាត់ថាម៉ែអូអត់គុណហ្នឹងសង្ស័យអាគ្រូហ្នឹងមើលអូឯងចេះកុំព្យូទ័រអោថាអីអោឯណាទៅចង់កូនចំណងហ្នឹងមានអាណាបានរៀនបានសូត្រអូអោឯងងាប់អស់ 20% ទៀតហើយចឹងហ៎អាចឹង100អោឯងងាប់អស់ 60 ហើយនៅសល់តែ 40 ហ្នឹងកອບជួនអាមេឃវារៀងធ្លាក់ខ្យល់កទុយខ្យល់មកនោះហើយឲ្យលោកមករៀងធំធំអោសួរវិញណា
អោថោអោសុថាឯងចេះហៅទឹកទេអនុថាអត់ហងអោថាឯងងប់ 100% ហើយចឹងហ៎គេនឹងញ៉ាំងវិញណាណាកុំខ្លោមធំណាដល់ពេលអាខ្យល់ធ្លាក់មកពីជើងអោសុថាឯងចេះហៅទឹកខ្ញុំអត់ចេះហងខ្ញុំរៀនតាំងពីទូចខ្ញុំមិនចេះហៅទឹកអូឯងងប់អស់ 100% ហើយព្រោះអញមកតែ60ទេឯងមក 100% អាមិនបានងប់ 100% ឯងចាំមើលតែខ្យល់មកខ្លាំងអាលក់ធំធំលេចទឹកឯងអត់ចេះហៅឯងងប់ 100% ហើយណែរៀមបានងរកណេះអើយឲ្យពេលពេលអាលក់មកអីលេចជួយខ្ញុំផងអូណេះបានសុំអើយជួយវិញអញ្ចឹងមិនថាកុំខ្លាំងណាអូនជាមួយម៉ែជាមួយឪណែបំម៉ែឲ្យគ្មានគុណមិនមែនចាំឯងបានរស់ប៉ុណ្ណេះទេអញ្ចឹងកុំនិយាយពាក្យថាម៉ែឲ្យអត់គុណអញ្ចឹងអត់សមទេនឹងផ្ដាំផ្ញើប៉ុណ្ណឹងផងកុំចេះតែថ្លោមធំឃើញទេហើយដូចថ្ងៃនេះអញ្ចឹងបើសិនជាបញ្ញាធិការដើមបនម្ចាស់ដើមទានប្រធានដើមបនយល់ថាម៉ែឲ្យឲ្យអត់គុណអ្នកណាទៅហៅភៀវមកមកកណូអញ្ចឹងអញ្ចឹងមែនទេហើយធ្វើបនជូនម៉ែជូនដល់នេះមិនបនយើងនិយាយឲ្យងាយស្ដាប់មកវាមិនដែលបនឯណាចំណាញ់សល់លុយទិញកោបើធ្វើបនចំណាញ់ធ្វើបនចំណាញ់បាក់ថ្ងៃធ្វើបនឲ្យទាំងអស់អាម៉ែងាប់បនឲ្យងាប់បងធ្វើបនអញ្ចឹងមែនទេវាមិនដែលអាណាធ្វើបនចំណាញ់យ៉ាងម៉េចទៅហើយបើយើងនិយាយឲ្យចេះថាបងខ្ញុំចំណាញ់គឺចំណាញ់យកបានបនហ្នឹងហ្មងបើថាមានសល់ប្រហែលដែរវៃកាត់គូអីថ្លៃនេះថ្លៃនោះហើយអស់អើយសល់បាន4លានអូយមើលដល់វាញ់ងប់អញដាក់ថ្ងៃធ្វើបុណ្យហៅភៀវច្រើនយមើលនេះមានណាខ្លះណាស់អញ្ចឹងទៀតញោមយមើលណាអញដាក់ថ្ងៃហៅភៀវច្រើនដល់ហៅច្រើនមកមានអីបើថាបុណ្យយើង500អានោះ1000នោះឲ្យមកច្រើនក្រែងយមោបានច្រើនកប់ជូនអីអកសលមនុស្សវិញចង្រៃមេឃវាភ្លៀងមានអាណាមកស៊ីម៉ែឡុងចុងឯងទាំងអស់លីងនំបចុកសល់ហើយប្អូនជូហួយអានៅល្អមចាយគេដល់ជូហួយណាយកទៅចាយគ្នាហូបចាយគ្នាហូបរៀកងាប់ឯងមកភូមិអើបើថាមិនដឹងទេប្រាប់យកកបនទៅគេមុខឡុងយ៉ាងថាមើលយូរស្អាតទៅស្អាតទៅអញ្ចឹងបានយេយេនឹងឲ្យទៅលោកតែឈ្មោះឡុងច័ន្ទថានឹងគឺថាចង់ឃើញចង់ជួបដេញកំថយអីកំថយចំោះនេះចំោះអត់មានទៅធ្វើញោមគឺធម្មជាតិចំោះមានធ្វើដោយធម្មជាតិស្អាតចឹងមកមិនមែនទៅកែឆ្នៃអីអ្នកខ្លះទៅឆ្នៃចំោះឲ្យត្រង់ទៅញុកអាស្អីគេនេះញុកភ្លុកដល់ពេលហើយវាលួយនេះងាប់លកពិតនៅនឹងឥឡូវងាប់បាត់ហើយអាខ្លះនឹងអើយកុំអីខ្ញុំធម្មជាតិទៅនេះនិយាយគិតថាតាមបនតាមប្រេងតាមសំណាងហ្នឹងបើក្រំងុយគាត់ថាពូជមកពីពូជក្រំងុយគាត់ថាពូជខ្លៅពូជល្ងងខ្លៅមិនសូវមានប្រាជ្ញពូជកោងកាចមិនសូវមានស្លូតបើពូជណាត្រង់ត្រង់រហូតបើពូជណាភួភូតមិនចេះផុតផៅណែក្រំងុយគាត់ថាអញ្ចឹងអីគាត់ថានឹងត្រូវបោះគាត់មែនល្ងងខ្លៅមិនសូវមានប្រាជ្ញមែនអត់ទេណាមិនសូវមាន
ដូចមកពូជឡុងចាន់ថានេះពូជបួរទាំងអស់ពូជនេះនិយាយតាមពូជអត់និយាយលេងសើចទេពូជញោមស្រីគឺបួរទាំងអស់គាត់ថាតាំងពីដើមក្តីមកបួរទាំងអស់លោកតមកឡុងចាន់ថាពូជនឹងបួរទៀតឥឡូវក្មួយឡុងចាន់ថាបួរមួយទៀតពូជអ្នកបួរនៅតែបួរហ្នឹងណាពូជល្ងងខ្លៅមិនសូវមានប្រាជ្ញហ្នឹងវាមិនអត់សោះទេគឺថាវាមិនសូវមានបានតែទៅវាក្រឥឡូវមកពូជឡុងចាន់ថានេះ8អ្នកមកពោះនេះ8អ្នកស្រី4ប្រុស4ស្អាតជាងគេទៅឡុងចាន់ថាមួយហ្នឹងហើយបានមកបានកជាងគេសំដីអីនិយាយចាញ់គេហែកមកចោលមានតែមួយហ្នឹងនេះមានតែមួយគ្មានពីរមានពីរបាញ់ចោលមួយមានតែមួយហ្នឹងពូជឡុងចាន់ថាហ្នឹងហើយចឹងបានថាភ្ញៀវអូភ្ញៀវអស់ហើយញៀវទៅអូនៅបដាទេមិនតាន់អស់ទេហ្នឹងហើយញាតញោមណាចង់ឃើញមុខឯងមកអង្គុយក្បែរនេះមកនេះមកក្បែរនេះព្រោះកន្លែងនេះពលាយអត់តាន់នេះហើយពីក្រោយក្រៃចង្អៀតឯងមកក្បែរនេះហើយយាយណាស្អុយស្លាយាយថយទៅក្រោយទៅទៅហើយអីណាយ៉ាងក៏អោបក៏អោបព្រេងអោបអីក៏ទឹកអោបអីក៏ចូលមកជិតនេះមកញ៉ៃលេងទេអង្គុយកន្លែងណាអង្គុយទៅហ្នឹងហើយបងញោមព្រមនេះកត់អង្គុយស៊ីដាច់តែឯងណាណ៎ណាចឹងបានថាវាមិនសូវមានហ្នឹងបានន័យថាវាកម្រហើយពូជកោមកាចមិនសូវមានស្លូតមិនសូវមានស្លូតចឹងមែនឥឡូវយើងនិយាយតាមពូជអាត្មាកុំថាអីអាត្មាអាត្មានិយាយតាមពាក្យក្រមងុយបើនិយាយពីពូជអ្នកកាប់អោខ្លួនឯងតរហូតមកខ្ញុំកាប់រហូតចឹងមែនណាអត់មាននិយាយលេងសើចទេដោយថាគាត់ហ្នឹងពីមុនកាប់អោគាត់ធ្លាប់កាប់អោគាត់ដល់បានកូនគាត់មកដាក់មកក្បត់ក្បែរកកក្បែរលកជានេះកាប់តោះនេះចឹងបានថាជាមួយម៉ែជាមួយអោកុំប្រហើមកុំមើលងាយបើយើងគោរពម៉ែឪដោយល្អកូនយើងក៏វាគោរពយើងទៅតាមនឹងដែរហើយបើសិនជាយើងមើលងាយម៉ែឪយើងក្នុងបំណងផ្លូវអាក្រក់គិតគាត់ក្នុងផ្លូវអាក្រក់មិនល្អកូនយើងមកក៏វាតតាមយើងចឹងដែរពាក្យចាស់ថាតំណតលើកដុំចឹងមែនទេញាតិញោមណ៎ណាចឹងបានថាដូចញោមចឹងដឹងគុណម៉ែឪគាត់នៅរស់ចិញ្ចឹមបីបាច់ថារសាគាត់ស្លាប់ទៅធ្វើបន់ឲ្យគាត់ដល់កូនយើងវិញក៏ធ្វើល្អដូចយើងចឹងដែរឥឡូវសាកយើងសាកជេរបចោម៉ែឪយើងមើលងាយម៉ែឪយើងបានកូនយើងមកក៏វាមើលងាយចឹងដូចគ្នាគិតមិនផុតទេញាតិញោមគិតមិនផុតទេអាចំណន់ព្រះស្អីប្របាទអាជាសតោអាជាសត្រូវនឹងមិនសម្លាក់បៃតាបកើខ្លួនឯងស្ដាយពុំវិសាដល់ទៅពេលបានកូនមកសម្លាប់ខ្លួនឯងវិញចឹងដែរចឹងបានន័យថាវាតគ្នាចឹងញាតិញោមហើយជាពិសេសចាស់នេះយើងដឹងថាជីវិតយើងមិនទៀងវាមានការប្រែប្រួលវិន័យទៅជាធម្មតាប៉ុន្តែមុននឹងស្លាប់នឹងក៏សូមឲ្យមានគុណធម៌ក្នុងចិត្តក្នុងសម្ដានទាំងអស់គ្នាញាតិញោមជាពិសេសឲ្យមានសិល5ទាំងអស់គ្នាហើយបើសិនជាសិល5ក៏គ្មានទៀតទេនឹងគ្មានណាជួយបានទេកូនយើងណាជួយយើងបានតែពេលយើងត្រូវការបាយម្ហូប
អកូនអើយចុកចង្កេះចុកជើងចុកដៃចេះតែប្រើគក់ប្រើនេះប្រើនោះបានតែពេលអស់ជីវិតទៅអត់មានកូនណាតាមយើងបានសូម្បីតែម្នាក់ទៅតាមយើងអត់បានទេញាតិញោមអញ្ចឹងបើសិនជាយើងរក្សានៅបញ្ញាសិលឬនិច្ចសិលសិល5ហ្នឹងណារក្សាជាប់ក្នុងចិត្តសន្តានយើងដោយល្អមិនដាច់មិនធូរមិនព្រួយពេលដែលយើងអស់ជីវិតទៅសិលនឹងវាទៅតាមយើងពាក្យចាស់លោកពោលថាសិលជាយានទៀនជាស្បៀងអ្នកក្រញាតញោមមានដឹងប្រភពអ្នកក្រដឹងចេញពីណាទេនិយាយតាមទ្រឹស្ដីបច្ចុប្បន្នអ្នកក្រគឺមកពីអត់មានអីស៊ីចំលោកនេះនិយាយឆ្នាញ់ហ្នឹងវ៉ះមកនិយាយដូចលេងប៉ុន្តែចឹងមែនលោកចាន់ថានិយាយត្រូវទេត្រូវអ្នកក្រអាមិនបានមកក្រមកពីចាក់ក៏ទុយលេខអត់ត្រូវអាហ្នឹងក៏ត្រូវចឹងមែនទេខ្ញុំយល់អាហ្នឹងត្រូវទៀតអត់ខុសទេត្រូវទៀតអត់មានអីស៊ីក៏ត្រូវដែរអាហ្នឹងត្រូវពីរណាចាក់ទៅលេខខុស1អត់មានអីស៊ីពីរអ្នកក្រហើយដើម្បីបានជីក្រមកពីអត់មានអីស៊ីទៅចងការអង្ការគេទេអត់មានលុយរត់ទៅថៃគ្នាត្រូវទៀតអត់ខុសទេត្រូវទៀតអត់ខុសសោះឡើយញាតិញោមអ្នកក្រអាមិនបានជីក្រតាមតានឲ្យដឹងច្បាស់ទៅថាមកពីដូចភ្នាក់មក8ព្រឹកបានភ្នាក់គេរស់ស៊ីអស់លេងឯងនៅដេកងងងងងអាហ្នឹងហើយបានក្រត្រូវទៀតអត់ខុសទេត្រូវទៀតនិយាយមិនឲ្យខុសនិយាយខុសខ្ពើនិយាយងាប់ខួរក្បាលគេទៅផ្លិចស្អាតមកមកឡងញ៉ាំថានេះមានធម្មតាទេញោមគឺថាចេះអាប់ដេតមកព្រោះអាមដែរមើលទេបើមិនបន់ទេចេះទេបើដែរមើលទេតែថាឡងយ៉ាងថាមកនឹងព្រៀងអូយត្រូវទេពីអីទៅទេពីអីងាប់តាំងពីចូលឆ្នាំអត់ខ្វល់ចាប់ក្បាលមីក្រូនឹងចេញមកពីណាអានេះថាកូនវាឆ្លាតក៏ថាបានយូរមកភូមិមានតែមួយមកភូមិព្រីហ៊ូឃុំកោះពោស្រុកបាយជាប់3មានតែមួយងាប់កូនជាសក់តនុនចៅជាយីតផងចៅតឡងហ្នឹងឡងយ៉ាងថាតទួតទេញ៉ាំមានតែមួយគ្មានពីរទេហើយញាតិញោមគាត់មិនចង់មួយថ្ងៃ5មួយថ្ងៃ7មួយថ្ងៃ6គាត់ដើរមើលកាត់ក្បាលមីក្រូទេប្រាប់ឲ្យគេថាព្រោះទៀតងាប់ដូចបន់នេះហ្នឹងមិនទៅត្រៀមស្អីឡើងកាន់មីក្រូដាក់ប្រាវយកប្រាវយកវានឹងមុខអីឡងញ៉ាំថាទេតែទេសនាតាអីវ៉ាន់ទៅបាត់ហើយចង់ណាជេរជេរទៅមានតែបញ្ហាកុំឲ្យតែជេរនៅក្នុងរោងបើជេរក្នុងរោងដាក់វិញឡោះហើយខ្ញុំចេះតែហ៊ានណានេះប្រាប់យកតបន្ទេទេសនាសំដីមិនសូវផ្អែមប៉ុន្តែអ្នកចូលមកដូចមិនដើរចេញសោះមានតែចូលថែមនោះណាអញ្ចឹងបានថានេះគ្រាន់តែឲ្យយើងទាំងអស់គ្នាពិចារណាថាអ្នកក្រហ្នឹងយើងថាបានជាក្រមកពីដេកភ្នាក់មក8ម៉ោង9ក៏ត្រូវដែរអ្នកមានបានជាគេមានអាខ្លះលេងឡើងកោសដូងតាំងពីម៉ោង2អញ្ចឹងបានគេមានអាត្មាធ្លាប់ទៅសូនមុននំពេញអត់និយាយលេងខ្ញុំដុំសាដើមគោគេមុនទៅនំពេញកាលហ្នឹងហើយឡានឈ្នួលគេមកយកទៅដល់គេថាសួរគេជួយញោមឲ្យម៉ោង2គេឡានធ្វើអីគុណគេឡានកោសដូងហើយផ្ទះគេនោះម៉ែ
វិឡាមិនដឹងប្រមាណចុះនេះឡើងកោសដូងអាគេធ្វើស្អីគេទឹកសដាយទឹកអីនោះណាហើយមានកូនចៅគេនឹងមានប្រហែលជា10 20អតិថិអស់យកទៅលក់តាមតូបកាមផ្លូវតាមអីចឹងទៅហើយអាប្រធានគេនេះគេឡើងកោសដូងមួយប្រព័ន្ធគេតាំងពីម៉ោង2ហើយទៅខំអីមកមិនដេកឲ្យថ្ងៃច័ន្ទគាត់ដូចគេមកបំផត់អីស៊ីប៉ុន្តែមានអញ្ចឹងពេកក៏វាមិនសូវស្រួលប្រហែលនេះញោមពាក្យមួយញោមចាំគ្រប់គ្នាណាញាតិញោមចាំគ្រប់គ្នាអាត្មាសិក្សាមើលរឿងសាមកុកគេនិយាយថាធ្វើការច្រើនដេកបានតិចរួមយូរហើយពិចារណាពាក្យហ្នឹងទៅឯងចង់មានឡើងកោះដុំតាំងពីម៉ោង2តិចងាប់ខានចាយលុយនឹងឥឡូវព្រះឯងចូលចូលអានោះកុំខំមកពេកភ្ញាក់ម៉ោង5ម៉ោង4អីវិញទៅអានេះម៉ោង2ឡើងកោសដូងមើលបើវាប្រមានណាចាក់តែថ្មិញក៏មានណាមើលនោះម៉ែនិយាយឆ្ងាញ់អូម៉ែលោកណាណាលោកយ៉ាងថាថ្ងៃនេះមានអារម្មណ៍ទៅចង់ទេសនាថ្ងៃនេះបើមានអារម្មណ៍ចង់ទេនិយាយល្អបងឯណាអត់មានអារម្មណ៍ទេសនានិយាយអត់ល្អទេខ្ញុំនិយាយត្រង់ហ្មងមែនឲ្យចាប់ក្បាលអ្នកគ្រូដឹងអាទេសទៅរលូនមែនទេបងឯណាអារម្មណ៍វារឿងសុបាយចិត្តចឹងទៅទេសនាចេះតែទៅរលូនហ្នឹងឯណារឿងដូចថាវាមិនសូវសុបាយចិត្តនិយាយអត់កើតនិយាយរឿងតង់តង់ហ្នឹងមកយ៉ាងនេះសុបាយចិត្តតិចព្រោះឃើញនិយាយយាយនឹងមុខអាក្រក់ពេកស្អាតចឹងគេថាម្ចាស់បំញោមប្រុសញោមស្រីស្អាតមកមកញោមដូចព្រីងទុំដើមឆ្នាំបើសបល់កាត់រអាត្មាទាំងពីរអាត្មានេះបួស6 10ឆ្នាំនេះប៉ុន្តែអត់សងទេញោមគេគ្រប់គ្នាបួសតែ5ឆ្នាំសអខ្ចីឯនេះមិន10 6 10ឆ្នាំអត់សងទេមកពីទឹកមិនសងនោះបើខែកដកវិញមកអាទឹកងូតម្ដងនិយាយត្រង់បាននិយាយលេងនិយាយពិតអកុហលនិយាយតែត្រង់មកជូនកាល3ថ្ងៃហើយថ្ងៃនេះមិនសូវមិញងូតម្ដងថ្ងៃនេះថាអត់ងូតដែរតែវាធំខ្លាំងមិនសូវស្រួលយកឡានទៅលាងហើយចូលអាកន្លែងគេលាងឡានដាក់ភ្លឹបហើយមកក្រេរួចមកពេលណាមិនសូវចេះធ្វើខ្លួនគេទេយំមិនសូវចេះធ្វើខ្លួនប៉ុណ្ណឹងណាមានគេតាមស្រឡាញ់ទៀតណាអញ្ចឹងតម្រាំមានសក់មានអីដូចគេដឹងល្អយ៉ាងណាទៅទៅយាយតែប៉ុណ្ណេះទេ5ម៉ោងអត់ទៅណាដាក់ម្នាក់3កភីអត់ឡើងទៅណាទៀតនឹងឲ្យឡងយ៉ាងថាមកតកែវមានតែមួយណាញោមសំដីគ្មានណោយទៀតមានមួយមានពីរទេញោមអញ្ចឹងបែរមកវិញថាបើនិយាយតាមធัวណាអានេះអាត្មាមានក៏ដល់យើងនិយាយរឿងបច្ចុប្បន្នទេអ្នកក្របបានជាក្របវាមានហេតុអញ្ចឹងប៉ុន្តែបើនិយាយតាមផ្លូវធម៌បានជាយើងក្រនឹងពីមុនយើងមិនដែលឲ្យទៀនសោះអាបាយបាត់នោះក៏មិនដែលដាក់អាអ្នកសុំទៀនក៏មិនដែលឲ្យអាហ្នឹងដែលហេតុនាំឲ្យយើងក្របច្ចុប្បន្ននិយាយតាមធัวហ្នឹងមិនដែលចេះឲ្យអាណាស៊ីសោះឲ្យគេស៊ីទៅស៊ីសល់បានឲ្យគេអាស៊ីសល់ឲ្យគេអត់បាននេះខ្ញុំប្រយ័ត្នតែបានប្តីសិតតែប្តីដែលគេដែរបានប្រពន្ធប្រពន្ធមកទឹកអីវិញហ្នឹងវាអញ្ចឹងមកពីយើងចូលចិត្តអាឲ្យរបស់អើយស៊ីសិននេះសល់ហ្មងចាំឲ្យគេដល់បានប្តីដែលគេអញ្ចឹងអូសំមកអញ្ចឹងបើយើងចង់បានល្អទាំងសងខាង
រៀនឲ្យទៀនចែកលេខនៅរបស់នោះថ្មីណាកំតាន់អាឥឡូវយើងចែកជាពីរណានេះអានេះឲ្យអ្នកចិត្តខាងនេះអានេះហូបឯងមិនចឹងប្រមូលស៊ីសិនសល់ហ្មងចាំឲ្យគេងប់អត់ស្រួលទេយកនេះប្រាប់យកប៉ុនទេបំណងល្អពីឡុងយ៉ាន់ថាឃើញទេប៉ុន្តែដែលគេមានចេះជំនាញនិយាយតាមធัวពីមុនគេធ្វើប៉ុនច្រើនគេឧស្សាហ៍ឲ្យទៀនតាំងពីអ្នកបួសតាំងពីអ្នកកំសត់អ្នកអត់អ្នកគ្មានគឺគេតែងតែឲ្យជានិចអញ្ចឹងបានជាគេតែងតែសម្បូរដោយទ្រព្យសម្បត្តិលុយកាក់ប្រាក់កាសហ្នឹងហើយយើងហ្នឹងវាក្រហ្នឹងគឺវាចឹងពីមុនម្ដាយឲ្យទៀនណាទេហើយមិនចេះធ្វើប៉ុនទៅទៀតអាមនុស្សអត់ប៉ុននេះញោមខំក៏ថាមួយថ្ងៃដូចតែ2ម៉ោងក៏រមៀនកើតដែរវាអត់មានសម្ពាយប៉ុនបានមកលឿយបានមកលឿយហើយញោមជឿសាកមើលអត់សម្ពាយប៉ុនហើយបើសិនជាយើងមានសម្ពាយប៉ុនណារស់ស៊ីបាច់ខំឲ្យញោមមមមមឡើងដូចឡើងកម្មជាដើអាហ្នឹងវាមិនខុសអីយយាយឲ្យតាពីអ្នកទេអាត្មាចំណាំទេយាយតាពីអ្នកហ្នឹងតាំងតែពីកាហើយមកណាតាំងតែពីកាហើយមកមិនដាល់ទៅរស់ស៊ីអីទេញោមកាត់តអស់លក់ទេកាត់តអស់លក់និយាយពីរុក្ខទេវតារុក្ខទេវតាហ្នឹងថែរក្សាដើមឈើអែបនៅផ្លូវយាយតាហ្នឹងដែរហើយអាណិតពេកដល់អាណិតពេកទៅទូលសុំព្រះអិនឲ្យព្រះអិនអនុញ្ញាតបបិទ្ធព្រះឧបបត្តិទេពឥឡូវនេះខ្ញុំព្រះអង្គអាណិតយាយតាពីរអ្នកហ្នឹងណាតាំងពីក្មេងឥឡូវចាស់ហើយរកូនមួយគ្មានទេហើយក្រនោះក្រកាប់តអស់នោះឥឡូវគាត់ថាចង់ជួយឲ្យយាយតាពីរហ្នឹងមានតែម្ដងប៉ុន្តែយាយតាពីរហ្នឹងអត់មានបំណិនណាកាត់មានបំទេហើយបានសកទេវេស្ដេចទេវតាថាអូយាយតាពីរហ្នឹងអត់បំទេអ្នកឯងជួយក៏មិនបានដែរឯនោះថាអត់ទេហើយតើព្រះឧបបត្តិទេពអនុញ្ញាតខ្ញុំព្រះអង្គនឹងជួយយាយតានឹងឲ្យមានតលបានឥឡូវសកទេវរាជស្ដេចទេវតាថាអើបើអ្នកឯងចង់ដឹងអ្នកឯងសាមើលទៅចឹងមានអីញោមអាណិតយាយតានឹងចង់ជួយឲ្យយាយតាពីរអ្នកនឹងមានបានគាត់ដើរតាមផ្លូវនឹងរាល់ថ្ងៃនិមិត្តមាសម្ដុំពីរដុំប្រហែលប៉ុណ្ណឹងអត់ដាក់នឹងផ្លូវនឹងចឹងរៃអីយាយតាពីរនឹងក៏ដើរផ្លូវផ្សេងណាស្គុយចឹងនោះអត់បានអាមាសនឹងទៀតដល់ដើរផ្លូវនោះរុក្ខទេវតាណាណិតនិមិត្តឲ្យមាសហ្នឹងនៅផ្លូវនេះម្ដងសាប់មកមកដើរផ្លូវនេះវិញអត់ទៀតណាអាហ្នឹងមិនអត់បន់ទេដល់អញ្ចឹងទៅញាតិញោមក៏និមិត្តមាសនៅលើផ្ទះហ្មងយាយតាជុំអាណាគេយកដុំថ្មមកទុកនេះអត់ស្គាល់មាសទៀតយកទៅគប់ចោលបាត់អស់លីងបានរុក្ខទេវតាអាណិតគាត់ថាចង់ជួយយាយតាឲ្យបានឥឡូវទៅយកសពបានច្បាស់ទៅយកសពយោសាប់ឃើញកុកចាក់ហុកចេញហាម៉ែកុកហុកអាម៉េចក៏ហាអូកុកចាក់ទៅវាហាមួយម៉ែឆ្នាញ់អើយលោកនេះមកស្អាតមកអឺប្រសាបលោកនេះចឹងបានសម្បូរម៉ែធរស្រឡាញ់ហ្នឹងណាមកពីបកែសំដីចឹងប្តីគេរោគេរោប្តីចឹងចឹងប្តីគេរោប្តីចឹងបានមកបានកតុយណាក៏សបោញាតមិត្តឥឡូវគ្រាន់តែម៉ែធោះចិត្តមកស្រុកខ្មែរសបោញាតសបោមិត្តគេគ្រោះប្តីអញ្ចឹងប្តីបើថាយកប្តីមន់មន់ហើយអត់អីស៊ីទេយកប្តីអញ្ចឹងសំណុកមកតុយណាគេជេរម៉ែដែរញោមពេលច្រើនគេស្រឡាញ់គេស្អប់វាតិចគេស្រឡាញ់វាច្រើនដល់ឡើយអញ្ចឹងទៅ
យល់សពយល់សពថាអានេះឥឡូវខ្ញុំឲ្យមាសយាយតាឯងនៅដំបូងមួយនៅក្រោយតាឯងយាយឯងទៅកោះទៅយល់សពទាំងពីរហ្មងដល់ទៅពេលប្រលប់ប្រលប់ទៅទៅដល់កាប់កោះកាប់កោះឃើញមែនដល់ឃើញមែនគ្រាន់តែកាប់កោះហើយវាភ្លឺដល់ឲ្យភ្លឺតាឲ្យយាយវិភាសាគ្នាថាអេមាសនេះច្រើនដែរវ៉ើយបើយល់ទៅថ្ងៃអញ្ចឹងខ្លាចតែចោលឬក៏ណានាឃើញគេប្លន់យើងមិនអត់អាចដែរឥឡូវអញ្ចឹងចាំឲ្យយប់បន្តិចចាំយើងមកយកអើចាំយើងយកទៅចាំយប់ចាំយើងយកទៅឥឡូវយាយឯងដាំបាយឲ្យខ្ញុំហូបសិនណាដាំបាយឲ្យខ្ញុំហូបសិនដល់យាយនោះទៅដាំបាយហើយយាយនោះមុខដូចយាយណាទេមើលមើលមុខទៅតែយាយយ៉ាក់កិច្ចណាមកដូចយាយណាមើលអូដូចយាយនេះព្រោះយាយនឹងសើចឌឺឡុងយ៉ាងថាមួយថ្ងៃហើយសាប់យាយនោះទៅដាំបាយយាយនោះដាំបាយយាយនឹងយាយនឹងគិតថាអូចាំមើលណាអញលាយបាយដាក់ថ្នាំឲ្យតានឹងងាប់តានឹងស៊ីទៅងាប់ហើយតាងាប់អញបានមាសហ្នឹងអញចំណាស់ហ្នឹងក៏ដោយតាអញមានមាសប៉ុណ្ណឹងអាក្មេងណាវាមិនយកអញណែវាអញ្ចឹងណាហើយដល់តាហ្នឹងគិតទៀតថាចាំមើលតាយាយនឹងយកបាយមកអញដាក់អន្ទាក់ឲ្យយាយនឹងជួលងាប់មកដើរមកចំពោះភ្លើងជួលក្បាលពោះពុចងាប់ដល់ងាប់យាយហ្នឹងអញយកស្រីក្មេងទៀតមានមាសប៉ុណ្ណាដែរអាណាមិនយកអញមានអីញោមសិនតែកំណត់ចោលម្សៀទៅហ៎យាយនឹងបើមិនមែនយាយយើងនេះទេយាយក្នុងរឿងនឹងយាយតានឹងងាប់បាត់ទៅហើយញោមឯងកើតអត់តាន់តែអាត្មាបានកើតអត់តាន់យូរអូរឿងនឹងណាដល់ឡើងចឹងទៅដល់ឡើងចឹងទៅញាតញោមដល់ឡើងចឹងទៅសាប់ឲ្យយាយនឹងកានបាយមកប៉ិនលឿនឆ្នាំហើយមិនដឹងឆ្នាំអីសងសាយអង្គព្រីមឬក៏ស្អីឆ្នាំកដលក៏មិនដឹងទេចំណន់នឹងដល់ឡាដើមមកដល់មានអីដើមមករៀងរលះរលាំងផងរៀងកាច់រឹកកាច់រៀងផងធ្វើរឹកធ្វើពីផងដើដើមមកចន់ណាងគប់តាហ្នឹងដួលទៅជួយពុះជួយងប់ងប់យាយមួយណាតាហ្នឹងអូយាយងប់ហើយអញតែប៉ុណ្ណេះដល់បានស្រីក្មេងទាញបាយហ្នឹងមកស៊ីពុលងប់ទាំងពីរនេះញាតញោមអាហ្នឹងឲ្យសមមុខអត់បន់ថាអ្នកណាជួយក៏ជួយមិនបានដែរចឹងយើងនិយាយឲ្យងាយស្ដាប់ថាអ្នកក្របើនិយាយតាមធម៌គឺគ្មានសម្ពាយបន់ទេពីមុនស្ដាប់ឲ្យតន់ណាគេមានបានជាមានមកពីសម្ពាយបន់ពីមុនល្អដូចឡុងចាន់ថាអញ្ចឹងមានញាតញោមគាត់ជួយនេះជួយនោះដោយសារបន់យើងល្អបើបន់យើងអក្រក់អាណាក៏ជួយយើងមិនចឹងមែនទេហើយមនុស្សយើងមកកណោណាញាតញោមគាត់មើលមនុស្សមកកណោបើជួបស្រឡាញ់ជួបរាប់ជួបស្រឡាញ់ជួបរាប់ពេញតដីបាទអានឹងវាតកតួងរឿងនិស័យដែរយល់ទេបើគ្មាននិស័យក៏មិនអាចស្គាល់គ្នាស្រឡាញ់គ្នាល្អោកល្អើនឹងគ្នាបានទេនឹងសុំញាតញោមជ្រាបអញ្ចឹងដូចម៉ែយើងដូចឲ្យយើងអញ្ចឹងជួនកាលពីមុនធ្លាប់ជាកូនយើងក៏មានដែរជួនកាលម៉ែឲ្យយើងធ្លាប់ជាកូនយើងជួនកាលយើងធ្លាប់ជាកូនគាត់វល់ត្រឡប់សង្សារវដ្តនេះមិនមានទីបំផុតទេសាគួរមាន4ញាតញោមទី1សង្ឃទី1ក៏ហៅថាសមុទ្រសាគរទី2ញាណសាគរទី3សង្សារសាគរទី4គឺនិយសាគរនិយសាគរគឺសមុទ្រនៃព្រះធម៌ដែលព្រះដ៏មានប្រភពព្រះអង្គសម្ដែងដោយព្រះអានន្ទព្រះអានន្ទ
្រះសម្មាសម្ពុទ្ធសម្ដែងតែមួយនៃអានន្ទចេះបំបែកឲ្យបាន60,000នៃណែចាំពីព្រះមកតែមួយនៃបំបែកទៅបាន60,000នៃនៅខ្លាំងចឹងអានន្ទហើយព្រះសារីបុត្របើមេឃបង្អោភ្លៀងមកមកប្រៅព្រះសារីបុត្រដឹងថាភ្លៀងនឹងមានប្រមាណកោតប្រមាណលានគ្រាប់ដឹងទៀតញាតញោមខ្លាំងចឹងមានធម្មតាទេហើយបើព្រះតែមានប្រភពតែម្ដងនឹងនិយាយលេងកោតហើយបញ្ញាព្រះសម្មាសម្ពុទ្ធដូចលំហមេឃលំហអាកាសរកគេហៅថារកទីបំផុតគ្មាននឹងបញ្ញាព្រះហើយបើព្រះសារីបុត្រភ្លៀងធ្លាក់មកប្រៅដឹងប្រមាណលានគ្រាប់ប៉ុណ្ណឹងហើយលោកព្រះធិថាបញ្ញាព្រះសារីបុត្រដូចខ្យល់នៅក្នុងប្រអប់ដៃយើងក្តាប់ទៅដៃយើងមានប្រហោងអញ្ចឹងខ្យល់មានចំនួនតិចក្នុងបាតដៃយ៉ាងណាព្រះសារីបុត្របញ្ញាដូចខ្យល់ក្នុងប្រអប់ដៃនេះលោកដាក់ខ្លួនប៉ុណ្ណឹងទៀតហើយបញ្ញាខ្លាំងប៉ាកែប៉ុណ្ណឹងហើយហ្នឹងភ្លៀងធ្លាក់មកប្រាមកដឹងប្រមាណលានប្រមាណកោតក្របប៉ុណ្ណឹងហើយហ្នឹងនៅលោកថាបញ្ញាលោកដូចខ្យល់ក្នុងប្រអប់ដៃហើយបើព្រះវិញដូចលំហមេឃរោគទីបំផុតគ្មានទេញាតញោមមែនទេអឺខណសាគោអឺញាណសាគោហើយបើសមុទ្រសាគោគឺទឹកសមុទ្រហ្នឹងឯងសាគោគឺគ្មានទីបំផុតទេអញ្ចឹងបានន័យថាព្រះតមានប្រភពព្រះអង្គជ្រាបច្បាស់យល់ច្បាស់អំពីបញ្ហាសពគ្រប់ដោយមិនមានចន្លោះទេសូម្បីតែព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនិយាយអំពីការដឹងគុណម៉ែដឹងគុណឪនេះបើព្រះអង្គមិនសម្ដែងមិនសម្ដែងមិនទេសមិនពយល់ស្មានតែយើងគ្រប់គ្នានឹងបានដឹងឯងចេះធ្វើបុណ្យជូនម៉ែជូនឪចឹងឯងដោយសារតែយើងបានស្ដាប់បានសិក្សាអំពីចំណាក់លោកគ្រូអាចារ្យអ្នកចេះអ្នកដឹងឬក៏សិក្សាខ្លួនឯងផងស្ដាប់លោកទេស្ដាប់អីចឹងផងមានការយល់ច្បាស់ចឹងទៅយល់ថាម៉ែឪគឺមានគុណពិតប្រាកដចឹងមែនតែបើដូចគេថាម៉ែឪគ្មានគុណអានឹងមិនមែនមនុស្សទេប្រហែលជាឬក៏វានិយាយថាម៉ែឪគ្មានគុណទេគាត់បកកើតយើងមកដោយសារសុបាយគ្នាគាត់ប្រហែលជាម៉ែឪវាងាប់ហើយបានជាវានិយាយចឹងបើសិនជាម៉ែឪវានៅរស់វាមិនអាចនិយាយចឹងបានទេមនុស្សយើងបើគ្មានបើម៉ែឪគ្មានគុណមិនអាចរស់បានទេព្រោះរស់បានមកប៉ុណ្ណេះដោយសារគុណរបស់គាត់គ្រប់ដណ្ដប់លើយើងគ្រប់គ្នាដោយកូនចៅចឹងណាដឹងគុណគាត់ធ្វើបុណ្យជូនគាត់ដោយសារតែយល់ថាម៉ែឪមានគុណត្បិតតែគាត់ស្លាប់ទៅគាត់ដឹងថាគាត់មានគុណដដែលបើសិនជាគាត់គ្មានគុណมันអាចធ្វើឲ្យគាត់បានទេព្រោះចំណាយមានអស់តិចតិចច្រើនណាស់ញាតិញោមណោះច្រើនសូមអនុមោទនា